เรื่องมาแวะเด็ดโจ๊กดาวเรื่องมาแวะเด็ดกาลปีมาสลมิงยมบานสายในโปรเดเมียนได้ขยมบานอับจังบอกบัญชาวบองปะโอนเตโดยเช็คขยมกบสายโปรเดเมียนโดยต่อเติร์กาลปีมาสลมิงนะขยมสายโปรเดเมียนโดยต่อเติร์กาลปีมาสลมิงนะខ្ញុំផ្សាយព័ត៌មានដូចតទៅកាលពីម្សិលមិញខ្មែរនៅខាងភូមិភាគខាងកើតសហរដ្ឋអាមេរិកមានរដ្ឋ New Hampshire រដ្ឋ New England រដ្ឋ Rhode Island រដ្ឋ Massachusetts រដ្ឋ Connecticut រដ្ឋ New York រដ្ឋ Pennsylvania ណារដ្ឋ Pennsylvania ហើយនឹងខ្មែរនៅ Floridaខ្មែរនៅ North Carolina, South Carolina និងរដ្ឋ Georgia ហើយមានខ្មែរនៅ Chicago មានខ្មែរនៅ Texas មាននៅ Kansas មាននៅ Arkansas មាននៅ Utah មាននៅ Oregon មាននៅ Nebraska មាននៅរដ្ឋ Washington ហើយនិងមួយចំនួននៅរដ្ឋ Californiaគេបានរៀបចំត្រៀមខ្លួនមកស្វាគមន៍លោកហ៊ុនសែននៅអង្គការសហប្រជាជាតិនិងខាងអ្នកគ្រប់គ្រងលោកហ៊ុនសែនណាតាមខ្ញុំសួរទៅកាន់សមាជិកបេសកកម្មនាំមុខរបស់គណៈប្រតិភូលោកហ៊ុនសែនពីព្រោះសមាជិកនាំបេសកកម្មនាំមុខជាស្អីជា Advent Teamប្រតិភូលោកហ៊ុនសែនមុននឹងមកអាមេរិកហ្នឹងគេឲ្យបេសកកម្មនាំមុខមកសិនគេមានធីមគេណាគេមានធីមគេមកសិនណាខ្ញុំបានសួរទៅអ្នកដែលនៅក្នុង Advent Team ហ្នឹងថាតើគេរៀបចំយ៉ាងម៉េចខ្ញុំគេក៏អត់ទុកចិត្តខ្ញុំខ្ញុំជាអ្នករិះគន់នយោបាយលោកហ៊ុនសែនដែរណាហើយខ្ញុំដើម្បីចង់និយាយមួយគេពេលខ្ញុំទូរស័ព្ទទៅគេខ្ញុំតែងប្រាប់ថាខ្ញុំចេមសុកណាខ្ញុំប្រាប់ថាខ្ញុំចេមសុកណាខ្ញុំតែងតែប្រាប់ថាខ្ញុំចេមសុកដើម្បីឲ្យគេដឹងយើងអត់ទៅបង្វែងដានគេទេខ្ញុំប្រាប់គេថាខ្ញុំជាអ្នកណាអញ្ចឹងពេលខ្ញុំសួរក៏គេប្រាប់ខ្ញុំណាខ្ញុំសួរគេក៏ប្រាប់ខ្ញុំគេថាគេរៀបចំធ្វើបដិសន្ធានកិច្ចហ៊ុនសែនហើយគេបានជួលកន្លែងសម្រាប់ធ្វើពិធីជប់លៀងដែលដាក់បាន500នាក់ហើយគេសង្ឃឹមថាគេមានគ្នាគេមកជួបជុំហ៊ុនសែនហ្នឹងពី400ទៅ600នាក់អាហ្នឹងគេថាបានរឿងបានប៉ុណ្ណាខ្ញុំក៏មិនដឹងដែរណាបងប្អូនហ្នឹងមួយទៀតរដ្ឋដែលបានខ្ញុំបានរៀបរាប់ទាំងអស់ហ្នឹងគេមានគ្នាគេរៀបចំមកស្វាគមន៍លោកហ៊ុនសែននៅឯទីក្រុងញូវយ៉កសំណួរសួរថាតើអ្នកដែលគ្រប់គ្រងហ្នឹងយ៉ាងម៉េចអ្នកគ្រប់គ្រងហ្នឹងមាន2ផ្នែកមួយជាប្រជាជនធម្មតាមួយទៀតគឺជាសមាជិករបស់យុវជនគ្រប់គ្រងសម្ដេចតេជោនៅក្រៅប្រទេសហើយអង្គភាពនៅតាមរដ្ឋមួយមួយហ្នឹងគេបានមកដល់ស្រុកអាមេរិកហើយគេតំណាក់តំណងគ្នាគេជួបគ្នាបានពីរថ្ងៃហើយ
អញ្ចឹងនៅថ្ងៃដែលលោកហ៊ុនសែនចូលរួមក្នុងពិធីជប់លៀងនឹងខ្ញុំមិនដឹងថាមានមនុស្សម៉ាអ្នកមកទេប៉ុន្តែគេនិយាយថាពី400អ្នកទៅ600អ្នកណាហើយបើវាចំនួននឹងវាប្រមាណខ្ញុំមិនដឹងទេបងប្អូនខ្ញុំនិយាយប្រាប់ប៉ុណ្ណឹងនៅរដ្ឋ Massachusetts រដ្ឋ Rhode Island គេជួល bus គេជួលឡានវែងវែងណាណាជិះ30 40អ្នកគេជួល2 3គ្រឿងហើយសម្រាប់ដឹកអ្នកមកស្វាគមន៍លោកហ៊ុនសែននៅទីក្រុងញូវយ៉កអូខេប៉ុន្តែមានរឿងមួយខ្ញុំចង់ប្រាប់ខ្ញុំទៅសួរគេចង់ដឹងថាគេមានចែកលុយទេពេលពេលនៅសុកប្រាំងគេថា CVP ចែកលុយឲ្យម្នាក់ប្រហែល100ហ្វ្រង់ណាណានៅអូស្ត្រាលីគេថាគេចែកលុយប្រហែល100ហ្វ្រង់ខ្ញុំចង់ទៅសួរគេដែរថាគេមានចែកលុយទេដើម្បីខ្ញុំបានទៅទទួលលុយគេហើយខ្ញុំថត live show ឲ្យបងប្អូនមើលអត់តន់មានអាណានិយាយថាចែកលុយសោះហ៎អត់មានទេបើសិនជាគេចែកលុយខ្ញុំមិនអានទៅទទួលលុយនឹងហើយខ្ញុំ live show ឲ្យបងប្អូនមើលណាតែវាអត់មានខ្ញុំណាវាមានតែអ្នកដែលគេប្រង់ទិញវត្តកប៉ោះទៅជួបហ៊ុនសែនទៅស្វាគមន៍ហ៊ុនសែនអាហ្នឹងលុយលុនគេតែរឿងចែកលុយនេះខ្ញុំមិនតន់ដឹងទេបងប្អូនបើដឹងចាំខ្ញុំប្រាប់អូខេបាទដឹងចាំខ្ញុំប្រាប់ណាអឺណាហើយអឺបើសិនជាដឹងខ្ញុំប្រាប់ខាងចောင်းណាសំរាំងស៊ីមុនគេកែលោមានអ្នកចောင်းទៅបើកលុយណាទៅបើកណាអរងចាំអញ្ចឹងគេមានគ្នាគេរៀបចំមកហើយរឿងលោកហ៊ុនសែនមកញូវយ៉កនេះអឺគណៈប្រតិភូផ្លូវការរបស់លោកហ៊ុនសែនក៏មានគ្នាមួយចំនួនតែគេមានធីមរបស់គេ advent team របស់គេគេមកដល់អាមេរិកអស់ហើយណាគេមានអា advent team ហ្នឹងណាណាគេមាន advent team គេមកដល់អាមេរិកអស់ហើយអញ្ចឹងខ្ញុំសុំអំពាវនាវដល់ពួកចលនាសមរង្ស៊ីកុំឆ្លោះជាមួយខ្មែរគ្នាឯងនៅនេះបើប៉ាកែតែឆ្លោះជាមួយគេណាបើប៉ាកែតែឆ្លោះជាមួយគេតែតវ៉ាជាមួយគេរយៈកាលកន្លងមកខ្ញុំអត់ទាន់ឃើញក្បាលចលនាណាមួយហ៊ានទៅតវ៉ាជាមួយពួកហ្នឹងឯងហើយពួកហ្នឹងគេរៀបគ្នាគេតាមរត់មួយមួយមិនបានជាអស់លោកចលនាហ្នឹងណាមិនបានជាអស់លោកនៅខាងចលនាសំរាំងស៊ីហ្នឹងមិនបានមិនដឹងឧទាហរណ៍ដូចឈុំសេរីសកុមនៅខាង North Carolina ប៉ាកែជេគេប៉ាកែដាក់ទំនាយរីចម្រុងគេតាម Facebook ឥឡូវប្អូនឈុំសេរីសកុមមានដឹងទេ CPP គេរៀបគ្នាមកបាសពី North Carolina មក New York បងឯងដឹងទៅរាប់លុយដាក់សំសបុតទេបងឯងអត់ដឹងថា CPP គេ CPP គេមានគ្នាគេនៅ North Carolina ទេថ្ងៃក្រោយបងឯងនឹងទៅប្រហែលនឹងទៅចូលគេទៀតណាអត់ទាំងដឹងផងសុំបញ្ជាក់ទៅណាហើយអឺអី
លោកដុកទ័រចត្រាកែវដែលជាបញ្ញវន្តជាន់ខ្ពស់នៅ Low Massachusetts ដែលគ្រប់គ្រងលោកប្រធានសំរងស៊ីដឹងទេនៅក្រោមកប៉េះគូតលោកដុកទ័រចត្រាឯងគេរៀបចំបាសដឹកមនុស្សមក New York ឡានដែលអ្នកឡើងឡានអ្នកឡើងឡានមកស្វាគមន៍លោកហ៊ុនសែនឡើងនៅចំណុចជាមួយគ្នាអ្នកឡើងមកធ្វើបាតកម្មតើលោកដុកទ័រចត្រាកែវដឹងទេ Low Massachusetts បាទដឹងធ្វើពងស៊ីឡអីគេបានតែជេរខ្មែរដតៃចោតខ្មែរថាយួនប៉ុន្តែនៅក្រោមកប៉េះគូតខ្លួនឯង Low Massachusetts គេឡើងទាំងបាសមកស្វាគមន៍ហ៊ុនសែនធ្វើពងស៊ីឡអីគេសំជូនតំណែងផងលោកដុកទ័រចត្រាកែវ Low Massachusetts ខ្ញុំអង្គុយនៅនេះទេខ្ញុំដឹងលោកឯងនៅស្រុកលោកឯងមិនក៏មិនដឹងអូខេអ្នកនាងសុជាតាមុំរ៉ូតអាយឡែនចោតប្រកាន់ខ្ញុំអីសពគ្រប់ណាចោតប្រកាន់រហូតដល់លោកមុំសវុតអីអោះណាសិតស្អីស្អីចង់ឲ្យគេដឹកមុំសវុតយកទៅស្រុកខ្មែរវិញអីណាតើអ្នកនាងមុំសុជាតានៅរ៉ូតអាយឡែនដឹងទេ CPP នៅរ៉ូតអាយឡែនគេប្រងជីកបាសមកស្វាគមន៍លោកហ៊ុនសែនមិនក៏មិនទៅតវ៉ាគេទៅហ៎ហ៎ហើយមានលោកមួយទៀតខ្ញុំភ្លេចឈ្មោះទៅនៅ Florida លោកនឹងពីដើមនៅស្រុកប្រាំងអង្គស៊ីញ៉ូនៅស្រុកប្រាំងអញ្ចឹងហ៎លោកនឹងក៏ជាអ្នកអន្តើនៅក្នុងចលនាសំរងស៊ីដែរលោកឯងទប់ជាប់ទេពួក CPP នៅ Florida គេឡើងកប៉ាល់ហោះមកនៅយកលោកឯងមានសមត្ថភាពទៅតបជាមួយគេទេណាហើយចំណែកពួក CPP នៅកាណាដាមិនដឹងចំនួនប្រមាណទេគេមកស្វាគមន៍ហ៊ុនសែននៅអាមេរិកណាគេមកស្វាគមន៍នៅហ៊ុនសែននៅអាមេរិកខ្ញុំចង់ដឹងថារដ្ឋាភិបាលអីនរករេនអីគេអីឈ្មោះអីខ្ញុំមិនដឹងខ្ញុំមិនចេះហៅលោកមួយសក់សណាដែលយករូបថតខ្ញុំទៅសាយសតខ្ញុំនឹងពួកបំបែកបាក់អីនោះណាអាឡូវនឹងជើងចលនាសំរងស៊ីនៅម៉ុងត្រេអាល់នៅកេបិចនៅតូរិនតូណាជើងខ្លាំងសំរងស៊ីគណៈចលនាសំរងស៊ីនៅកាល់ហ្គារីនៅប្រទេសកូឡំប៊ីនៅវ៉ាន់កូវើដឹងទេដឹងថាពួក CPP ប្រមាណអ្នកគេមកស្វាគមន៍ហ៊ុនសែនទេណារឿងអីមិនដឹងដោយព្រឹទ្ធិមាអីដល់ផឹកកាហ្វេជាមួយពួក CPP ហ៎មិនចឹងដូច្នេះព្រឹទ្ធិមាដឹងប៉ិនគេអត់មានថាអីផងមកវាយតែគ្នាឯងអាអ្នកណែមិនដឹងអីណែព្រឹទ្ធិមាផឹកកាហ្វេមួយពួក CPP តាណាមិនចឹងហើយមានអាគាត់មួយនោះសក់សសឈ្មោះអីនរករ៉េតចឹងហ៎ហើយរ៉េតនរកអានឹងឈ្មោះស្អីណា research ចូលមកខ្ញុំចង់សួរមានអាប៉ិមួយនេះឈ្មោះស្អីនេះឈ្មោះនរករ៉េតចឹងហើយរ៉េតនរក
នៅកាណាដាដែរសក់សណាអាប៉ិហ្នឹងមកនៅកាណាដាយូរហើយបើអត់ជាប់ខ្មែរក្រហមទេសួរអាប៉ិហ្នឹងមានដឹងទេខ្ញុំប្រាប់ទៅអង្គភាព CPP នៅកាណាដាគេមកស្វាគមន៍លោកហ៊ុនសែននៅញូវយ៉កអានេះខ្ញុំចង់ជំរាបតែប៉ុណ្្នឹងទេបងប្អូនណាចង់ជំរាបត្រង់ហ្នឹងថាខ្មែរនេះឯងឆ្លូតត្រង់រឿងបំផិតបំភ័យជេផងអីផងសពគ្រប់ដាក់ផ្លាកទាំងខ្ញុំទាំងអីណាណាអូនួននរក់អេហ៎ហ្នឹងហើយប្រាប់ទៅលោកនួននរក់ផងនៅកាណាដាសក់សសខ្ញុំអត់ដែរស្គាល់គាត់ទេលោកនួននរក់កុំបាច់ចណាយពេលចោតខ្ញុំលោកនួននរក់ឯងដឹងទេថាអ្នកគាំទ្រសម្ដេចដេជោហ៊ុនសែននៅកាណាដាប្រមាណអ្នកត្រូវឡើងកប៉ោះឡើងឡានមកញូវយ៉កបើលោកនួននរក់ឯងប្រកែទៅសួរប្រតិមាទៅដឹងហើយអឺលោកដុកទ័រចិត្រាកែវបើលោកប៉ាកែលោកដឹងហើយឡានដែលដឹកអ្នកមកស្វាគមន៍សម្ដេចដេជោគឺឡើងជាមួយគ្នានឹងឡានអ្នកមកធ្វើបាតកម្មថ្ងៃទី28អូខេឥឡូវចប់រឿងហ្នឹងហើយដើម្បីឲ្យស្មារភាពគ្នាដើម្បីឲ្យស្មារភាពនេះខ្ញុំនិយាយពីអ្នកធ្វើបាតកម្មម្ដងបាតកម្មនៅក្នុងប្រទេសនៅក្នុងអាទិត្យសប្ដាហ៍ក្រោយក្រោយនេះគឺបាតកម្មធ្វើ2ថ្ងៃ28និង29ណាបាតកម្មណា No, Anthony, no, I'm not mocking the CNRP. I never mentioned the name CNRP. I am mocking the CNRM that destroyed the CNRP, my friend. Okay? I'm mocking the CNRM. Okay? Nà. À, lâu nước bà tạc cam thứ P. Lớt ni. Nà. លើកនេះខ្មែរឬសូថាមកជុំគ្នាច្រើនថ្ងៃ28ផងណាថ្ងៃ29ផងណាហើយហេតុដែលមានថ្ងៃ28និង29ពីព្រោះថ្ងៃ28គឺពួកចលនាពួកចលនាហើយនឹងពួកគេហៅថាសង្គ្រោះជាតិតែផ្លាកប៉ុន្តែបេះដូងនៅជាមួយចលនាគេធ្វើថ្ងៃទី28ចំណែកអ្នកធ្វើថ្ងៃទី29គឺពួក CNRP USA គេធ្វើអញ្ចឹងបាតកម្មនឹង2នៅ47 First Avenue សំច្បាប់អីហោះអញ្ចឹងមនុស្សទៅមកច្រើនប៉ុន្តែច្រើនប៉ុណ្ណាខ្ញុំមិនដឹងទេណាច្រើនប៉ុណ្ណាខ្ញុំមិនដឹងទេណាចានប៉ុណ្ណាខ្ញុំមិនដឹងទេណានឹងខ្ញុំកណ្ណាជំរាបប៉ុណ្ណឹងបន្តមកទៀតដូច្នេះនៅក្នុងអូរដ្ឋាខ្ញុំអត់បានទៅឯក្មួយខ្ញុំអត់ដឹងអញ្ចឹងខ្ញុំអត់បានទៅបានធ្វើ live show ឯទេហើយណាមួយទៅខ្ញុំក៏មិនចង់តោះគ្នាដែរខ្ញុំនិយាយតាមត្រង់ខ្ញុំនិយាយរឿងការគម្រាមកំហែងអីអីអស់ហ្នឹងគឺមិនចង់ឲ្យខ្មែរតោះគ្នាទេវាខាតទាំងអស់គ្នាណាតែខ្ញុំចង់
ណាខ្ញុំចង់ឲ្យខ្មែរយល់ឲ្យច្បាស់ថាហ៊ុនសែនគាត់មានយុទ្ធសាស្ត្ររបស់គាត់ហើយចំណែកលោកប្រធានសមរង្ស៊ីគាត់មានយុទ្ធសាស្ត្ររបស់គាត់យុទ្ធសាស្ត្រហ៊ុនសែនយុទ្ធសាស្ត្រឈ្នះឈ្នះយុទ្ធសាស្ត្រឯកឧត្តមសមរង្ស៊ីយុទ្ធសាស្ត្រចាញ់ចាញ់យុទ្ធសាស្ត្រហ៊ុនសែនវាយប្រមូលយុទ្ធសាស្ត្រសមរង្ស៊ីវាយរត់ណាយុទ្ធសាស្ត្រហ៊ុនសែនកែច្បាប់ចាប់យុទ្ធសាស្ត្រសមរង្ស៊ីណាអត់ច្បាប់ជេអានឹងសិតយុទ្ធសាស្ត្រយុទ្ធសាស្ត្ររៀងៗខ្លួនប៉ុន្តែយុទ្ធសាស្ត្រមួយវាថាចាប់ផ្ដើមពីយុទ្ធសាស្ត្រហ៊ុនសែនឈ្នះឈ្នះសមរង្ស៊ីចាញ់ចាញ់ណាហ៊ុនសែនចាប់ប្រមូលសមរង្ស៊ីណាកំចាយឲ្យរត់ណាណាហ៊ុនសែនចលោយកឈ្នះណាដាក់សម្ដីមកប្រៅធ្វើឲ្យចាញ់ចំណែកសមរង្ស៊ីចាក់សម្ដីមកប្រៅធ្វើឲ្យអត់ចាញ់ណាហ៊ុនសែនប្រើយុទ្ធសាស្ត្រអត់សូវដេកសមរង្ស៊ីធ្វើយុទ្ធសាស្ត្របបួលដេកអញ្ចឹងនយោបាយ2ហ្នឹងគឺដៃគូអាឡៃណាដៃគូអាឡៃអញ្ចឹងខ្ញុំជំរាបតែអញ្ចឹងហើយខ្ញុំជំរាបពីព័ត៌មានពីទីក្រុងញូវយ៉កមកមកទល់នឹងថ្ងៃនេះអត់ទាន់មាននរណាហ៊ានភួរឬក៏ដកកៅអីកម្ពុជានៅអង្គការសហជីវជាតិមិនឲ្យហ៊ុនសែនអង្គុយទេប៉ុន្តែហ៊ុនសែនគាត់មកហ្នឹងគាត់កំងកៅអីមួយគាត់ថាបើឯងមិនឲ្យអញអង្គុយកៅអីកម្ពុជាទេអញមានកៅអីមួយទៀតអង្គុយសិនណាអូខេហ្នឹងអញ្ចឹងហើយខ្ញុំសុំផ្ដាំទៅអ្នកដែលចេះខាងច្បាប់មានអ្នកជំនាញការច្បាប់មួយគេថាអាភួរកៅអីនោះផ្សេងអាដកកៅអីនោះផ្សេងហើយពាក្យពីរម៉ាត់ហ្នឹងជាពាក្យបច្ចេកទេសច្បាប់ខ្ញុំសុំប្រាប់អ្នកចេះច្បាប់ហ្នឹងផងបើប៉ាកែដឹងច្បាប់ហ្នឹងហើយយល់ឃើញតែខ្លួនឯងស្នេហាជាតិហ្នឹងមិនក៏មិនព្រមជូនយោបល់សមរង្ស៊ីឲ្យធ្វើនយោបាយការទូតពីដបងមកដើម្បីឲ្យអង្គការសហប្រជាជាតិហ្នឹងមានកម្លាំងដកកៅអីឬក៏ភួរកៅអីពីហ៊ុនសែនបានថ្ងៃ7ខែកញ្ញាកន្លងទៅសមរង្ស៊ីបានសម្ភាសជាមួយនឹងសាការីយ៉ារបស់វិទ្យុសម្លេងអាស៊ីសេរីថាគាត់នឹងជួបមន្ត្រីអង្គការសហប្រជាជាតិធំមួយពេលដែលលោកសមរង្ស៊ីឆ្លងកាត់ក្រុងញូវយ៉កថ្ងៃទី7ខែកញ្ញាអត់មានឃើញលោកសមរង្ស៊ីទៅជិត UN សោះសុំតោះជានសុំបន្តិចthank you.
បាទមកវិញហើយទៀតអត់ធ្វើមកទេវៃអ៊ុំឆេងសិងបើសិនជាពូវិញចឹងហើយអ៊ុំវិញចឹងហើយកូនអើយកូនណាអញ្ចឹងបន្ទាប់ពីការនិយាយរឿងគម្រាមកំហែងនិងសភាពការតាក់ទងនឹងអង្គការសហប្រជាជាតិមកដល់ចំណុចអាសនៈយើងអត់ទាន់បានដឹងថាមានការដកឬព្យួរទេហើយចំណែកឯអ្នកចេះច្បាប់ដែលស្នេហាជាតិនោះមិនក៏មិនព្រមបញ្យលច្បាប់នឹងឲ្យលោកសំរងស៊ីគាត់លោកហ៊ុនសែននៅលបាយផងទៅអញ្ចឹងកុំមកនិយាយរឿងច្បាប់ណាខ្ញុំខ្ជិលស្ដាប់ណាណាដឹងហ៊ុនសែនមានជំនឿយ៉ាងម៉េចឯងបានគាត់និយាយថាអាពងស៊ីឡនណាហ៊ានដកក្អីអញបានពេលព្រោះគាត់ដឹងថាកលឹះនៃការដកអាសនៈឬភួរអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិវាតកតងនឹងយៈទាំង5ហើយនៅពេលដែលលោកហ៊ុនសែនបានយៈ2នៅខាងគាត់សំបីតបានយៈ1ក៏ដោយព្រោះយៈហ្នឹងវាមានកម្លាំងវេតូដូច្នេះបើសិនជាយៈហ្នឹងហើយវេតូអត់មានអូអត់មានអូវរ៉ៃបានទេយៈទាំង5នៅក្នុងក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានអំណាចវេតូហើយអំណាចវេតូហ្នឹងអត់មានអ្នកណាគេអូវរ៉ៃបានទេតែវេតូគឺចប់ណាតែវេតូគឺចប់ដូច្នេះហើយលោកហ៊ុនសែនគាត់មានជំនឿគាត់មានជំនឿខ្ញុំមិនដឹងទេណាខ្ញុំខ្លួនឯងមិនដឹងទេប៉ុន្តែលោកហ៊ុនសែនគាត់មានជំនឿគាត់ថាគេមិនអាចដកឬក៏ភួរអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិបំបាក់មុខគាត់ទេអូខេបាទវាមានចិនមានរុស្ស៊ីមានអំណាចវេតូនៅក្នុង Permanent Security Council ណាអញ្ចឹងដោយសារតែលោកហ៊ុនសែនគាត់ចេះហ្នឹងអញ្ចឹងសុំលោកអ្នកដែលប្រកែចេះច្បាប់នោះលោកចេះច្បាប់អីលោកចេះច្បាប់អីជាងអាយៈទាំង5ហ្នឹងណាឡុងភាវឡុងភាវឯងនិយាយខុសហើយឡុងភាវឯងនិយាយខុសហើយខ្ញុំអរគុណដែរឡុងភាវឯងហើយខ្ញុំមកឈួតពីព្រោះធ្វើម៉េចឡុងភាវឯងឈាមថោកឈាមវារត់ដល់ខួរខួរក៏ថោកអញ្ចឹងជេរគេជេរឯងឡុងភាវឯងដឹងទេ79ណាអត់មានអ្នកណាភួរអ្នកណាទេអាខួរថោកមកពីឈាមវាថោកបានជាមិនយល់ឥឡូវយល់ណាឡុងភាវណាឡុងភាវឯងហៅគេអាឈួតប៉ុន្តែឈាមដែលរត់នៅក្នុងខួរក្បាលវាថោកតោះអញ្ចឹងគិតអត់ចាញ់ទេឆ្នាំ79យួនវាយយកក្រុងភ្នំពេញបានថ្ងៃ7មករាថ្ងៃ10ថ្ងៃ11ថ្ងៃ12សេនុមកដល់ក្រុងញូវយ៉កសេនុទៅថ្លែងឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដឹងកៅអីអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិកាន់កាប់ដោយរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមអត់មានអ្នកណាដកភួរអីទេគឺកាន់រហូតមកដល់ឆ្នាំ91បើអាឈាមថោកឯងមិនដឹងទេកុំហៅគេអាឈួតទៅម្ដងទៀតចូលក្នុងស្បូនម៉ែហើយឲ្យកើតសារថ្មីម្ដងទៀតស្រងឈាមម្ដាយយកមករៀនទៅកុំឲ្យប្រមាទរៀនសូត្រពពោះខ្ញុំណាកាលណាធ្វើ live show ខ្ញុំចង់ឲ្យខ្មែរចេះខ្ញុំអត់ត្រូវការឯងមកជេរអញទេបើឈាមឯងថោកឯងចូលស្បូនម៉ែឯងចាញ់ពីស្បូនម៉ែឯងយកឈាមម៉ែឯងលោមកវិញរៀនគិត79អត់មានអាណាព្យួរទេ97ចាំប្រាប់ម្ដងទៀត97បាញ់គ្នាហូតឈាមបានគេព្យួរហើយគេព្យួរនោះដោយសារអាមេរិកាំងហើយពេលនោះយៈទាំង5នោះគេព្រមព្រៀងគ្នាថាវិបត្តិនៅកម្ពុជាត្រូវតែ
ដោះស្រាយបានជាគេភួបានដូច្នេះឈាមហ្នឹងថោកអត់យល់ទេណាឥឡូវនេះអ្នកនយោបាយដែលហែងពេញចិត្តជាងគេហ្នឹងវារស់ស៊ីតដេកទេបានជាពួកអាឈាមថោកឯងហ្នឹងធ្វើអីមិនកើតប្រដេកទាំងអស់ដូច្នេះឲ្យទៅភួហ៊ុនសែនមិនខ្មិចបានបើភ្លឺទេទៅរៀនម្ដងទៀត79ក៏អត់មានភួ97ភួបានដោយសារអាកាំងឥឡូវអាកាំងណាវាខ្ពើមអាអ្នកដេកផ្ទះវាខ្ពើមអាអ្នកខ្ជិលវាខ្ពើមអាអ្នកដែលអត់ប្រឹងធ្វើការអាត្រមវាថាអញអត់ចូលចិត្តទេប្រពោះអញមកធ្វើប្រធាននៅដីក្រោកម៉ោង5ដេកម៉ោង10យប់រឿងអីឲ្យអាមនុស្សដេកផ្ទះយកឈ្នះឲ្យអញសែងទៅកាន់អំណាចអញ្ចឹងហើយអង្គការសហជីវជាតិអត់មានភ្ជួរទេលើកលែងតែអាមេរិកកាំងវាប្រើអតិពលវាទៅវាភ្ជួរបានហើយហ៊ុនសែនណាគេមានកក់ទុកកម្លាំងគេជាមួយនឹងរុស្ស៊ីហើយអញ្ចឹងបើមាន resolution ណាមួយចូល security council ឡងភៀវឯងណាបើមិនដឹងទេទៅរៀនសាថ្មីម្ដងទៀតឈាមវាថោកហើយគេអាចឈួតអញ្ចឹងហើយគេខំប្រឹងបញ្យលឲ្យយល់អត់ចេះយល់ទេចឹងចូលស្បូនម៉ែខ្លួនឯងវិញកើតសាថ្មីយកឈាមល្អមកកុំដាល់ជេរគេកុំដាល់ជេរគេឪពុកមិនមែនខឹងទេប៉ុន្តែឪពុកនិយាយភាសាឪពុកឲ្យលយឲ្យស្ដាប់ឪពុកមិនមែនជេរទេឈាមថោកទៅមកវាឈាមវាថោកបើវាគិតអីមិនចេញណាមកដល់ជេរគេជេរឯងវាគិតអីមិនចេញវាអត់មានចេះគោរពគេទេវាគិតអីមិនចេញទេសិតអាចឈួតអើយ97គេភួរម្ដងហើយបើឯងដឹងណាអញឯងនៅអង្គការសហជីវជាតិហ្នឹងណាសំរងស៊ីឈូកាន់កៅកាហ្វេអញដើរកាត់ពីមុខហ៎កុំភ្លើពេកអាឈាមថោកឯងអត់នៅហ្នឹងទេដូច្នេះឯងកុំដឹងជាងអញអញដើរទៅដល់កន្លែងគមីតេដឺប្រូតូកូលសំរងស៊ីមិនទៅស្គាល់អញផងកាន់កៅកាហ្វេឈូផ្អែកនឹងជាងផឹកឯងកុំសើចពេកអញដឹងបានអញនិយាយហើយនិយាយឲ្យខ្មែរស្ដាប់ឈាមថោកឯងស្ដាប់មិនចូលឲ្យទៅណាអានឹងចឹងសំប្រាប់នេះចាំបាច់ប្លុកទេវាឈឺខួរហើយកុំមកឯងអីជេរគេជេរឯងឯងស្អីណាបងប្អូនយល់ទេចាញ់មកឈាមថោកមកមកជេរគេជេរឯងគេបញ្យលឲ្យស្ដាប់គ្រប់កន្លែងឲ្យយល់ណាបើឯងមិនថោកទេឯងទៅកោះហ៊ុនសែនឲ្យលុំអញទៅសើបើឯងធ្វើបានណាអញទៅលឹកក្បាត់ជើងឯងឲ្យដាក់ live show ឲ្យទៀតដាក់ live show ទៀតអញមិនខ្លាចទេអញសុំទោសហ្អែងវិញហ្អែងលឹកបាត់ជើងហ្អែងទៀតបើហ្អែងមិនដឹងអីទេហ្អែងរៀនហ្អែងកុំឆ្លើយណា97អាមេរិកនេះអញ្ចឹងប្រាប់ឲ្យហើយអ្នកបច្ចេកទេសច្បាប់កុំសើបច្ចេកទេសច្បាប់ពេកបើខ្លួនចេះច្បាប់ណាខ្លួនត្រូវបញ្យលសំរាំងស៊ីឲ្យខំធ្វើការខ្ញុំនិយាយនឹងខុសដែរខ្ញុំមានបន្ទោសលោកសំរងស៊ីណាខ្ញុំនិយាយថាអត់ធ្វើការចាំមើលណាឆ្កែកាចបោះសំរងស៊ីជេ